អតីតយុទ្ធជនចំនួន433នាក់នៅស្រុកពុញាក្រែកទទួលបានគ្រឿងឥសរិយយុទីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា អតីតយុទ្ធជននិងគ្រួសារអតីតយុទ្ធជនចំនួន433នាក់ស្រីចំនួន146នាក់នៅស្រុកពញាក្រៃខេត្តត្បូងឃ្មុំទទួលបានការបំពាក់គ្រឿងឥសរិយយុសមេដាយការពីជាតិ២ព្រះករាណាព្រះបាទបរមនាមិត្តនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសអបអរសាទរខួបលើកទី16ទិវាអតីតយុទ្ធជនកម្ពុជា21មិថុនាឆ្នាំ2023តាមរយៈអាយុដមវង្សសោតរដ្ឋមន្ត្រីក្រសួងសង្គមអាកាសអតីតយុទ្ធជន នឹងយុវនិតិសម្បទានឹងជាប្រធានក្រុមការងាររិទ្ធរដ្ឋភិบาลចូលមូលដ្ឋានស្រុកពុញក្រែកខេត្តបឹងខ្មុំនៅព្រឹកថ្ងៃទី30ខែមិថុនាឆ្នាំ2023នៅសារប្រជុំសាលាស្រុកពុញក្រែកអយុដមវងសោតបានលើកឡើងថាដើម្បីតបស្នងសងគុណដល់អតីតយុទ្ធជនដែលបានតស៊ូការពារនិងបម្រើប្រទេសជាតិនាពេលកន្លងមករហូតដល់ជូននិវត្តក្នុងនោះរហូតដល់ពីការផងដែរ ដោយបងប្អូនអតីតយុទ្ធជនយើងបានរួមចំណែកចម្ពោះប្រតិជាតិនៅពេលកន្លងមកទាំងនេះក្រោមការដឹកនាំប្រកបដោយភាពឆ្លាតវៃបានប្រសិទ្ធផលរបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាតាំងតែយកចិត្តទុកដាក់ខ្ពស់ពីសុខទុក្ខរបស់សមាជិកអតីតយុទ្ធជនដែលមានជីវភាពក្រីក្រជាប្រចាំជាស្ដែងនៅក្នុងស្រុកពញាក្រែកខេត្តត្បូងឃ្មុំតាមរយៈអាយុដំងវងសោតរដ្ឋមន្ត្រីក្រសួងសង្គម កិច្ចអតីតយុទ្ធជននឹងយុវនិតិសម្បទានឹងជាប្រធានក្រុមការងាររិទ្ធរដ្ឋភិបាលចូលមូលដ្ឋានស្រុកពុញាក្រែកខេត្តត្បូងឃ្មុំនិងលោកឧត្តមសេនីយ៍ទោមុនមៀគីស្នងការនៃស្នងការដ្ឋានកោបាលខេត្តត្បូងឃ្មុំនឹងជាប្រធានគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តបានជួបសំណេះសំណាលលើកទឹកចិត្តនឹងបព្វក្រឹងអ៊ីស្រាអែលដល់អតីតយុទ្ធជននិងគ្រួសារអតីតយុទ្ធជនដោយខាងលើនេះគឺជាការយកចិត្តទុកដាក់លើកកំពស់ការតតូរខុសត្រូវក្នុងទូនីតិភារកិច្ច បាក់នឹងផ្ដោតថាវិការបេឡាមរណៈសង្គ្រោះថាវិការបោជាសពនឹងថាវិការធានារបរងសង្គមនឹងចូលសួរសុកតុកសមាជិកដែលមានជំងឺនឹងជីវភាពក្រីក្រធ្វើបញ្ជីបច្ចប្បន្នភាពនិងថតរូបដើម្បីរៀបចំធ្វើសិពភិសមាគមអតីតយុទ្ធជនកម្ពុជាសម្ដៅដោះស្រ័យសម្រាប់ការលំបាកនិងកម្រិតជីវភាពប្របស់សមាជិកសមាគមអតីតយុទ្ធជនកម្ពុជាឲ្យកាន់តែប្រសើរឡើងថែមទៀតឯឧត្តមអដមស្និទ្ធតូលមនមេគីក្នុងការនៃស្នងក្រថាភនកោបាលខេត្តត្បូងឃ្មុំ mà này đằng tha សម្ជាកសមាគមអតីតយុទ្ធជនកម្ពុជាខេត្តត្បូងឃ្មុំទាំងមូលមានសេចក្តីសោមនស្សរីករាយក្រៃលែងដោយព្រះករុណាព្រះបាទបរមនាមនរោត្តមសីហមុនីទ្រង់ស័ព្ទព្រះរីហរតីប្រោះប្រទានផ្ដោមេដាយកាពៀជាតិជូនអតីតយុទ្ធជនចំនួន1759អ្នកស្រី682អ្នកដោយឡែកស្រុកពញាក្រៃចំនួន433អ្នកត្រី146អ្នកក្នុងនោះមេដាយព្រះរាជឫចិនាជកម្ពុជាឋានៈអសរិទ្ធចំនួន1គ្រឿង មេដាយការពីជាតិថ្នាក់មាស65គ្រឿងនិងមេដាយការពីជាតិថ្នាក់ប្រាក់367គ្រឿងផងដែរ